សួស្តីបងប្អូនថ្ងៃនេះមានតែសកម្មភាពធ្វើផ្ដៅអត់មានធ្វើខ្លែងទេពួកមករកកាប់ផ្ដៅនេះខ្ញុំមុនប្រាប់ក្នុងវីដេអូខ្លែងហើយថាសកម្មភាពធ្វើផ្ដៅហើយមករកកាប់ផ្ដៅតែអត់ទាន់ធ្វើទេតែនេះក្មេងៗពងរមើលនេះខ្ញុំមកតាមក្មេងៗដែរខ្ញុំមកស្គាល់ដែរនៅកន្លែងកាប់ផ្ដៅនេះនៅឆ្ងាយពីភូមិខ្ញុំមកស្រុកគេគេធ្លាប់មកម្ដងហើយពេលអញ្ចឹងក្មេងៗនាំមកដឹងត្រូវត្រូវចិត្តតែមកដល់តែបងប្អូនឆ្ងាយមែនទែននឹកចិត្តណាចិត្តតែជិះចូលមកហើយកាត់ព្រៃកាត់អីទៅព្រៃគេធំធំណាភូមិហ្នឹង ចេះម្ដងរកឃើញដែរហើយក៏អត់ស្គាល់ដែរខ្ញុំក៏អត់ស្គាល់ថាដើមដើមបុកគេមិនវាក៏អត់ស្គាល់ដែរពួកឯលឹកវាស្មាដើមកម្មនឹងដើមអាដូងគេតាំងបងប្អូនដល់ពេលមានបន្លាមិនអីប្រាប់ទៅថាបដៅខ្ញុំខំរមើលនេះទៅខ្ញុំរមើលថាអាលឹកនេះស្មាលឹកបដៅតែពិតមិនមែនបងប្អូនដែរអត់ស្គាល់មកដល់ពេលបងប្អូនថានេះបដៅក៏មានបន្លាមិនអីនេះខ្ញុំក៏ខ្ញុំស្មាថាវនេះឡើងទៅលើនោះស្មាបដៅតែពេលបងបឺតក៏ស្រីថាមិនមែនបដៅទេបដៅនៅនេះនៅកន្លែងបាត់ឆដែរគាត់ប្រាប់ដល់ពេលទៅមើលហើយមានអីទៀតអត់បានតែក្នុងខ្ចីខ្ចីកាប់អត់កើតក៏ដើរប្រមូលនេះគេកាប់ឲ្យគេទុកចោលចាស់ទៀតជាស្រ័យបងប្អូននេះកាមេរ៉ាដៃថ្មីជុំរៀមដៃបឿនអ្នកកាត់ខ្ញុំអ្នកសក់ដល់ពេលមកមួយក្មេងៗមានប្រាអ្នកសក់មានតែខ្ញុំហ្នឹងហើយអត់ចេះទៀតសក់ចូលដៃចូលបងប្អូនអើយទៅសក់ឲ្យតែបានណាក៏មិនដឹងថាយកទៅធ្វើកាត់កាត់ដែរណាខ្ញុំក៏ដឹងថាផ្ដៅសាច់វាប៉ុណ្ណាគេធ្វើលឺប្រូលើអញ្ចឹងណាចេះតែសក់ឲ្យតែបានយកទៅផ្ទះទៅពុំនិយាយទៅសក់ខ្ញុំសក់មិនដឹងថាសក់ពីណាមកវិញខ្ញុំសក់ពីគ្រុលលើនេះសក់ទៅមើលសាច់វាស្អុយពាក់កណ្ដាលបងប្អូនណាកុំសក់ចឹងមកបានពាក់កណ្ដាលអស់សង្ឃឹមមានតែចោលហើយបឿនយើងឲ្យមានផ្ដៅយកទៅដាក់អីទេដល់ពេលបឿនទាំងចាំរត់ទៀតខ្ញុំខំខ្ញុំសក់តែអាសក់ណានៅកំជ្រៀងនេះអាហ្នឹងមួយមួយដែរតែខ្ចីបងប្អូនក៏បានតែពាក់កណ្ដាលប្រហែលជាកន្លះម៉ែត្រទេខ្ញុំយកទៅដែរចេះតែយកទៅឲ្យតែបានព្រោះយកអត់ដឹងថាផ្ដៅទៅណាមានទៀតពីទៅផ្ដៅនោះគុំនោះប្រហែលជាច្រើនមែនតើព្រោះជំវិញនោះសិតតែផ្ដៅវាកាប់ស្នាមវាកាប់ចាស់គេអង្គវិញហ្នឹងស្អាតបងប្អូនខ្ញុំអត់ស្គាល់តំក្មេងៗប្រាប់កុំសក់ខំអីអស់សង្ឃឹមមែនតើផ្ដៅទៅឆ្ងាយអត់មានផ្ដៅយទៅផ្ទះទៀតនៅក្នុងព្រៃនោះស្ងាត់មែនតើមកតែ3នាក់ណាចេះតែមកប្លុយប្លុយទៅវិញវិញផ្លូវក៏មិនដឹងថាម៉េចទេណាវិញផ្លូវចប់អត់ដែរអ្នកបងប្អូនឥឡូវខ្ញុំមកដល់នេះខ្ញុំដើរមកបុកតិចបងប្អូនដើរហួសបន្តិចចូលក្នុងព្រៃគេនេះនេះឃើញផ្ដៅមកគុំនេះឃើញមកកណោបងតែអត់ដឹងថាមានអ្នកខ្លះចាស់ខ្លះខ្ចីទេសឡងរមើទៅបានមកដើមនេះបងប្អូនពីវាឡើងលើអាដើមនោះវល់និយាយទៅវល់ពីវាដូចវល់អញ្ចឹងណោះវែងមែនតើខ្ញុំឃើញនៅក្នុងទូរស័ព្ទថាវាវល់អញ្ចឹងខ្ញុំស្មាផ្ដៅដើមវែងវែងហើយវាទលូទលូដល់ស្អីវានោះវាដល់លើមើលថាវាឆ្ងាយមែនតើបានមកដើមហ្នឹងវែងណាតែមែនតើបានមកដើមណាកាប់បានតែធ្វើពាក់កណ្ដាលនោះវាតាក់កន្លែងវល់នោះវាឡើងដល់លើដើមឈើដល់ពេលអញ្ចឹងខ្ពស់ហើយកាប់អត់បានទាញមកកាប់បានតែពាក់កណ្ដាលនោះបានប្រហែល3ម៉ែត្របានកន្លែង4 3 4 5ដែរណាតែខ្ញុំបឿនណាថតធ្វើចោះធ្វើឡើងបងប្អូនអើយព្រោះខ្ញុំអ្នកសក់ក្មេងៗនេះខ្ញុំឲ្យបង្ហាញបឿនសាច់ប៉ុណ្ណឹងយកបានអត់មេគេនឹងច្បាស់ដែរបើហាងធ្វើឯងចឹងខ្ញុំអត់សូវច្បាស់ទេខ្ញុំធ្វើតែខ្លាញ់ប្លែកប្លែកដល់ពេលមកឲ្យធ្វើឯងចុះដល់ពេលចឹងរឿងពិបាកដែរសក់ក៏អត់សូវចេះសក់ដែរជាប់ដៃជាប់ជើងពេញហ្នឹងឯណាហើយពវល់ចុះពវល់ឡើងចុងពមុខឡើងបងប្អូនជឿស្រ័យបងដៃកាមេរ៉ាថ្មីដៃកាមេរ៉ាថ្មីនេះរឿងយ៉ាត់ទីបងប្អូនអើយពវល់ឡើងចុងពមុខខ្ញុំមើលខ្លួនឯងកាប់វីដេអូចុងពមុខដែរណាគេឡៃរមើគុំនេះគេថាពវល់មកខ្ញុំកំពុងរមើនេះគុំផ្ដៅខ្ញុំឃើញមួយទៀតប្រធានវិញមែនទែនថាវែងជាងអាខ្ញុំកាត់ទៀតនិយាយទៅវែងប្រហែលជាគ្នាដែរតែទាញនឹងមុតបលាមុតអីអើយនិយាយទៅក្នុងព្រៃហ្នឹងបលាច្រើនមែនទែនណាផ្ដៅយើងគេឆ្នាំគេសបងប្អូននេះកន្លែងនេះកំជ្រៀតអង្គុយឆ្ងល់ថ្ងៃណាបានទៅផ្ទះណាហែបាយមកបន្តិចមកណាមកឡើងពី3ម៉ោងបងមកតាមម៉ោង3រហូតដល់ម៉ោង5ម៉ោង6បានទៅផ្ទះដល់ងឹតផ្ដៅវែងនៅកំពុងសឡឹងថតទៅលើផ្ដៅមកគុំនោះប្រហែលជាបានដកផ្ដៅដែរប៉ុន្តែខ្ញុំកាប់យកទៅ2បងប្អូនព្រោះវាពិបាកកាប់ហើយវាខ្ចីខ្ញុំកាត់តាណាវែងវែងនឹងចោលនេះកំពុងផលិតមើលសក់ប៉ុណ្ណឹងអត់ខ្ញុំមិនដឹងថាបកបងហានស្តខ្ញុំបកខ្លះអាខ្ញុំបកអាដបងឡើងនិយាយទៅអស់មួយជាហៀងមកទៅខូចខ្ញុំចេះបកខ្ញុំបកតែតិចតិចខំទីខំអីណាបឿននេះកាន់តែអ្នកថតនេះពងលាស់មកបងនេះកាប់បានតែពាក់កណ្ដាលពាក់កណ្ដាលប្រហែលជាបាន3ម៉ែត្រនេះបលាបលានិយាយទៅបលាជាងបលានិយាយទៅបលាវាដូចអឺដើមវិញបងឯងគេហៅដើមរកាដែកអីគេណាបងសក់ទីខ្ញុំបលានេះបងបឿនគេកាន់មុតដៃមុតដៃខ្ញុំណាជាប់ដៃជាប់អីដល់ខ្ញុំកំទីងអីនេះសាច់ឡើងលួងបងឡើងលួងមែនទែនប៉ុណ្ណឹងនិយាយទៅធំជាងមេដៃខ្ញុំទៀតបងបឿនថាអែមែនទែនប៉ុណ្ណឹងគេថាបានប៉ុណ្ណេះខ្ញុំទៅដល់ផ្ទះហ្នឹងកវីគ្មានអត់អ្នកភូមិនេះកវីថ្លង់ទេកវីទៅខ្លួនឯងធ្វើចេះធ្វើអត់ចេះចិត្តដូចតែគ្នាខ្ញុំក៏អត់ចេះដែរប៉ុន្តែមកកាប់ឲ្យទៅបានទៅចេះតែយកទៅចិត្តទៅពួកខ្ញុំធ្លាប់ទៅធ្វើអាខ្លែងប្លែកហ្នឹងខ្ញុំធ្វើខ្លែងប្លែកប្លែកចិត្តផុសលេងអញ្ចឹងក្នុងឲ្យក្មេងលេងសប្បាយដល់ពេលមកធ្វើអីរឿងយ៉ាប់ដែរ។ ចាំមើលលឺលឺណាភ្លេចខ្លួនណាគេពីបកផ្ដៅណាពីអ្នកនេះគេមកបែកកាមេរ៉ាណាខ្ញុំកាត់ខ្ញុំអត់សំណយដែរហើយថតគេមកថតពីអ្នកគេនិយាយហ្នឹងស្អីខ្លះទេចេះចោះចេះចោះមាន style មានអីផងណាឲ្យថតក្នុងគ្នា free style ណាគេនិយាយស្អីខ្លះបងប្អូនចាំមើលខ្ញុំដាក់វីដេអូគេនិយាយឲ្យស្ដាប់ដឹងគេនិយាយមិនខ្លះអត់ ណែខ្ញុំមកពីអ្នកមកឃើញខ្ញុំមកកាប់ផ្ដៅបាទខ្ញុំអ្នកកាប់ផ្ដៅមកខ្ញុំពីរអ្នកធំ ខ្ញុំមានអ្នក កាប់ផ្ដៅក្នុងព្រៃ ដៅ 3នាក់ កាប់ទៅ3នាក់ឯងប៉ុណ្ណឹងបានហើយយើងជួបវីដេអូក្រោយ អូណាបានមួយទៀតណាអូបងប្អូនពងបកដែរបន្លាពេកណា បន្លា បបាបកនេះអូនេះធំហើយល្អសាច់ល្អមែនតើចាំមើលធ្វើលើងលើបកណោះបកបានវែងណាស់តែមួយនេះ ចូល5ម៉ែត្រ 5ម៉ែត្របាយម្ដងមក បាក់ឡា ធ្វើលើកចេះកាន់បានមិនដែរអ្នកបកផ្ដៅបានប៉ុន្មានម៉ែត្រពីហ្នឹងបាន5ម៉ែត្រអត់ បាន វិញគាត់បាបអាណានពីដើមហើយនៅ នៅកន្លែងម៉ូតូមកដែរ ក្នុងកន្លែងម៉ូតូមួយទៀតប៉ុណ្ណេះបានទេបងអើយបានបងប្អូនលេងបានមួយឆ្ងាញ់ដែរណែលេងប៉ុណ្ណេះបានរាប់ឆ្នាំហ៎ហើយតែលេងថែផ្ដៅសាច់ហ៎ប៉ុណ្ណឹងមុំនោះមេមេ អូខេ ណែ បានទេប៉ុណ្ណឹងហ៎ឥឡូវចប់ហើយឥឡូវចាំមើលសកម្មភាពធ្វើទៀតណា សកម្មភាពធ្វើ លើចិត្ត។